ចាសសូមក្រុមជំរាបសួរទ្រូទាស់នីកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ព័ត៌មានកំសាររីនេះរបស់ទ្រូទាស់នីកជនតេតងទៅនឹងបទចម្រៀងមួយបទដែលទើបតែធ្វើការថតអឹមវីកាលពីពេលថ្មីៗប៉ុន្តែក៏ត្រៀមនឹងចេញនៅក្នុងពេលឆាប់ៗកុំនេះដែរដែលមានចំណងជើងថា Work Life ក៏ដូចជាព័ត៌មានតេតងទៅនឹង Miss Queen Cambodia ពីព័ត៌ 26ដែលក៏ក៏បានបង្ហាញកំណត់អារម្មណ៍តេតងទៅនឹងការត្រៀមខ្លួនចេញទៅប្រកួតនៅក្រៅប្រទ
ព្រមទាំងទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មានសិល្បៈកំសាន្តជាដំបូងនេះទៅទស្សនាអំពី behind the scene នៃបទចម្រៀងមួយបទដែលមានចំណងជើងថា work lies ដែលបទចម្រៀងនេះផងដែរឃើញថាមានការចូលរួមសម្ដែងពីតារាចម្រៀង rap ចំនួន3ដួងហើយក្នុងនោះក៏មានតារាចម្រៀងស្រីមួយរូបដែលព្រមទាំងទស្សនិកជនជាច្រើនក៏បានស្គាល់កញ្ញាហើយគឺតាមរយៈបទចម្រៀង Vai Maloy ដែលបទចម្រៀងរបស់កញ្ញាគឺមានសន្ទុះនៃការគ្រប់គ្រងយ៉ាងច្រើនតែម្ដងហើយក្នុងពេលឆាប់ឆាប់ខាងមុខនេះបទចម្រៀង Work Life នេះក៏នឹងបង្ហាញវត្តមានរបស់កញ្ញាតៃរួមជាមួយនឹងតារាចម្រៀងប្រុស2ដួងទៀតយ៉ាងស្រស់សង្ហាហើយចង់ដឹងថាតើចំណាប់អារម្មណ៍របស់ពួកគាត់ទាំង3នាក់ដែលបានចាប់ដៃគ្នានៅក្នុងការសម្ដែងនៅបទចម្រៀងថ្មីមួយនេះគឺគួរឲ្យចាប់អារម្មណ៍ហើយមានអ្វីខ្លះនៅក្នុងបទចម្រៀងនេះក៏ដូចជាចំណុចអប់រំអ្វីខ្លះនោះទៅទស្សនាជាមួយនឹងចំណាប់អារម្មណ៍របស់ពួកគាត់តែម្ដងចា៎ព្រៃមេត្រូទស្សនិកជនជាទីមេត្រីខណៈពេលនេះនាងខ្ញុំអណាក៏កំពុងតែស្ថិតនៅក្នុងការសម្ដែងនៅបទចម្រៀង Work Life អាចនិយាយបានថា Behind the Scene នៃការថតនៅបទចម្រៀង Work Life នេះដែលជាចង្វាក់ Rap ហើយក្នុងនោះនាងខ្ញុំក៏បានធ្វើការសម្ភាសន៍នៅចំណាប់អារម្មណ៍របស់តារាចម្រៀងទាំង3ដួងដែលបានបកស្រាយនៅបទចម្រៀងនេះរួមគ្នាផងដែរចង់ដឹងអំពីចំណាប់អារម្មណ៍របស់ពួកគាត់តាក់ទងជាមួយនឹងបទចម្រៀង Work Life នេះមានអត្ថន័យនិងមានខ្លឹមសារអប់រំយ៉ាងណាខ្លះនោះយើងទៅទស្សនាទាំងអស់គ្នាសម្រាប់ខ្ញុំមូលហេតុដែលខ្ញុំចូលផលិតកម្មរៀមដោយសារតែខ្ញុំមើលឃើញពីចក្ខុវិស័យរបស់គាត់គឺគាត់មានចក្ខុវិស័យខ្ពស់ដែលគាត់ឥឡូវនេះគឺខ្ញុំឃើញថាគាត់កំពុងតែប្រឹងប្រែងព្យាយាមលើកសិល្បៈមិនថាបុរាណមិនថាសម័យមិនថាផ្នែក rap ថ្មីមួយនេះទៀតគឺដើម្បីឲ្យសិល្បៈខ្មែរយើងទាំងអស់ដើរទៅមុខរួមគ្នាហើយសូម្បីតែខ្ញុំស្រឡាញ់ការ rap មែនប៉ុន្តែក៏ខ្ញុំមានចក្ខុវិស័យថាចង់ឲ្យសិល្បៈយើងទាំងអស់គ្រប់ផ្នែកដើរទៅមុខបន្ថែមទៀតហើយអ្វីដែលកាន់តែពិសេសដែលខ្ញុំពេញចិត្តទៅលើផលិតកម្មរៀមហើយខ្ញុំជ្រើសរើសចូលនោះគឺគាត់មានគោលដៅធំមួយទៀតដែលគាត់នឹង Bring Cambodia to the World ហើយខ្ញុំគិតថាដោយសារតែយើងមានការគិតចក្ខុវិស័យដូចគ្នាអញ្ចឹងហើយខ្ញុំគិតថាការរួបរวมគ្នារវាងខ្ញុំនិងផលិតកម្មរៀមនឹងដើរទៅមុខបានល្អចា៎សម្រាប់បទដំបងដែលជា official ហ្មងគឺដូចអ្នកនរគ្នាឃើញអញ្ចឹងឥឡូវខ្ញុំកំពុងតែនៅ behind the scene បទ work life ដែលជាបទទី1របស់ខ្ញុំប៉ុន្តែជាបទទីប្រមាណបងអូយខ្ញុំដូចចាំដែរណាច្រើនណាចាហ្នឹងហើយតែសម្រាប់ខ្ញុំគឺបទទី1ប៉ុន្តែបងប្អូនឆ្ងល់ថាចុះបទភីកាប៊ូដែលខ្ញុំចេញមុនហ្នឹងអីគេវិញការប៉ះទៅដោយសារតែខ្ញុំបាត់ពីសិល្បៈមួយរយៈធំដែរអញ្ចឹងមុននឹងខ្ញុំត្រឡប់មកវិញខ្ញុំធ្វើបទនេះឡើងដើម្បីចង់ដូចជាការផ្ញើសារជូនបងប្អូនទាំងអស់គ្នាមិនថាហ្វេនមិនថាអ្នកស្ដាប់ណាក៏ដោយគឺខ្ញុំចង់និយាយថាខ្ញុំត្រឡប់មកវិញហើយអញ្ចឹងហើយទើបខ្ញុំផ្ដល់ជាដំណឹងជូនអ្នកទាំងអស់គ្នាឲ្យងាកមកគេថាផ្ដល់ការ attention ហ្នឹងហើយគ្រប់គ្រងដល់រូបខ្ញុំសារជាថ្មីហើយខ្ញុំនឹងព្យាយាមធ្វើឲ្យបានល្អសម្រាប់បងប្អូនទាំងអស់គ្នាអញ្ចឹងកុំឲ្យបងប្អូនយល់ច្រឡំនោះគ្រាន់តែជាបទ surprise អ្នកទាំងអស់គ្នាតែអ្វីដែលជាបទទី1របស់ខ្ញុំគឺបទថ្ងៃនេះយើងកំពុងថត work life ខ្ញុំបាក់អីអូខេមានជាអារម្មណ៍ពិតរបស់ខ្ញុំអាចនិយាយបានថាគឺជាក្តីសម័យរបស់ខ្ញុំតាំងពីខ្ញុំស្រឡាញ់សិល្បៈមកគឺខ្ញុំចង់មានឱកាសមួយហ្នឹងដែលចង់សម្ដែងលើឆាកមួយដែលធំហើយ
ជាពិសេសបានខាងផ្នែកដឹកនាំគាត់ទៅទស្សនាមើលពួកខ្ញុំសម្ដែងហើយជាអាយបានថាការបើកសពតស្តាននេះគឺធំមែនតើមនុស្សរាប់ម៉ឺនអ្នកអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំបានបំពេញក្តីសម័យហើយខ្ញុំមានមោទនភាពមែនតើជូនប្រទេសជាតិក៏ដូចជាខ្លួនឯងក៏ដូចជាផលិតកម្មរៀមផងដែរដូចខ្ញុំធ្លាប់បាននិយាយមកអញ្ចឹងខ្ញុំពិតជាមានមោទនភាពនិងរំភើបខ្លាំងនៅពេលដែលខ្ញុំបានចូលរួមសម្ដែងក៏ដូចជាចូលរួមថែរក្សាវប្បធម៌ដែលមានចំណែកតូចមួយដែលនាំខ្មែរយើងទៅកាន់ពិភពលោកឲ្យគេបានស្គាល់បាទសម្រាប់បទនេះវិញបងគឺពួកខ្ញុំធ្វើឡើងដោយសារខ្ញុំមើលទៅសង្គមទូទៅគឺក្នុងការងារមួយតែងតែមានភាពស្អប់ភាពស្រឡាញ់នៅក្នុងហ្នឹងអញ្ចឹងគឺខ្ញុំនិយាយពីជីវិតដែលបុគ្គលិកម្នាក់គាត់ធ្វើគេមើងងាយធ្វើគេស្ដីបន្ទោសគ្រប់បែបយ៉ាងពេលខ្លះគាត់ធ្វើគាត់ខំធ្វើឲ្យប៉ុន្តែអ្វីដែលគាត់ធ្វើហ្នឹងគឺអត់ពេញចិត្តនៅការស្រឡាញ់របស់ខាងថ្នាក់លើដល់ពេលអញ្ចឹងគឺគាត់ខ្ញុំមើលទៅឃើញគឺខ្ញុំឆ្លោះប្រចាំងមកគឺខ្ញុំគាត់ថាអូអញ្ចឹងបើយើងធ្វើពីចំណុចហ្នឹងអាចនឹងមានការគ្រប់គ្រងច្រើនពីព្រោះអីធម្មតាការងារមួយមួយកន្លែងមួយកន្លែងទៅមួយកន្លែងគឺតែងតែមានការស្អប់ការស្រឡាញ់មិនពេញចិត្តជាមួយនឹងគ្នាវិញទៅមកអញ្ចឹងហើយសម្រាប់ប្រភេទចង្វាក់នេះគឺអាយបានចង្វាក់ថ្មីបែប hip hop chill សប្បាយប៉ុន្តែយើងប្រកបអត្តន័យដោយអប់រំដោយមិនមានពាក្យអីឆ្លើយទេគាត់ថាយើងអប់រំបាទលើកទឹកចិត្តហ្នឹងឯងសម្រាប់ខ្ញុំវិញខ្ញុំមានអារម្មណ៍ថាថ្មីប្លែកព្រោះនៅស្រុកខ្មែរគឺអត់ទាន់សូវមានតារារ៉េបស្រីច្រើនទេព្រោះបងយល់ទៅអាចនិយាយបានថាស្រីគាត់វាស៊ីមួយពួកខ្ញុំបានថាគាត់រៀងស្រីរៀងកាចមកពួកខ្ញុំមនុស្សប្រុសទៅកាចហែគ្នាគឺដាក់ទៅមានអារម្មណ៍ថាវាស៊ីចង្វាក់គ្នាកាចញ៉ោគ្នាបាទចាអមសម្រាប់ខ្ញុំសប្បាយចិត្តដែលខ្ញុំបានបង្កើតបទនេះឡើងហើយមានសិល្បករពីផលិតកម្មរៀមទាំងពីររូបចូលរួមជាមួយនឹងខ្ញុំព្រោះថារត់ដល់ជាតែម្នាក់ឯងអញ្ចឹងសប្បាយក៏សប្បាយម្នាក់ឯងចាលើកនេះមានបងបងគាត់មកអមជាមួយខ្ញុំអញ្ចឹងខ្ញុំសប្បាយចិត្តហើយក៏រំភើបមែនតើសំខាន់គឺខ្ញុំបានធ្វើចម្រៀងនេះបានផ្ដល់ជាសារលើកទឹកចិត្តជូនអ្នកទាំងអស់គ្នាហើយក៏ដូចជាផ្ដល់ជាគេហៅថាមេរៀនតិចតួចដែលខ្ញុំធ្លាប់មានបទពិសោធន៍ផងដែរអញ្ចឹងខ្ញុំសង្ឃឹមថាបទចម្រៀងមួយនេះដែលយើងធ្វើ3អ្នកទៅអាចជួយបងប្អូនបានខ្លះដែរពេលដែលបងប្អូនពិបាកចិត្តបាក់ទឹកចិត្តអីគឺអាចមានអារម្មណ៍ធូរស្រាលឡើងវិញចា៎បើនិយាយទៅអ្វីដែលខ្ញុំចង់និយាយហ្នឹងពូគាត់និយាយអស់ហើយគ្រាន់ណាបទនេះអ្វីដែលខ្ញុំចង់លើកឡើងមកនោះគឺខ្ញុំស្អប់ការមើងងាយហើយនៅក្នុងអត្តន័យដែលខ្ញុំធ្វើមកហ្នឹងក៏ខ្ញុំជំរុញលើកទឹកចិត្តដល់អ្នកដែលតែងតែមើងងាយគេអញ្ចឹងទៅហើយគាត់បាក់ទឹកចិត្តឬមួយក៏គាត់ខ្វះភាពក្លាហានក្នុងការធ្វើអីមួយអញ្ចឹងហ្នឹងអ្វីដែលខ្ញុំចង់លើកឡើងបាទអេសម្រាប់ខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែគាំទ្រពួកខ្ញុំក៏ដូចជាផលិតកម្មរៀមសូមឲ្យគាត់ជួយលែកជាសៀហើយជួយ subscribe page បាទយើទៅខ្ញុំសម្រាប់ចិត្តខ្ញុំចង់ជួយពលពុកម៉ែបងប្អូនរកស៊ីទទួលមានបានយើទៅសុខសុវត្ថិភាពមិនថាទៅទីកន្លែងណាគេគឺសុខសុវត្ថិភាពទីកន្លែងតែម្ដងហើយជាពិសេសជាឆ្នៃពី COVID-19 របស់គ្នា